ទៅដែលយ៉ាងហោចណាស់ក៏ឲ្យដឹងថាយើងមានការឈឺចាប់ដោយសារតែបញ្ហាផ្ទាល់ខ្លួននឹងឲ្យគេបានស្ដាប់បានដឹងបានលឺហើយគេលោវាអាចធូរចិត្តហើយរកវិធីដោះស្រាយបានសម្រាប់ខ្លួនឯងទៅទៀតណាអញ្ចឹងឥឡូវនឹងចេញច្រកណាអូនឡាយនេះ ABC របស់យកអីបើឯងមើលមិនឃើញផងទៅអាមកហើយចាច្រឡំជេរគេទៀតថ្ងៃនេះដល់ថ្ងៃអីបងចោលទងចឹកមកជេរគេទៅរហូតអាចោលទងចឹកចាថ្ងៃនេះថ្ងៃពហុហើយអ៊ំមកចាថ្ងៃពហុខ្ញុំអូខ្ញុំកើតថ្ងៃពហុអូថ្ងៃពហុជាចង់ជេរគេអ៊ំហើយអ៊ំអញមកនោះខ្ញុំជេរគេទៀតមិនដឹងទេនេះចាឥឡូវចេះចាបានហើយអូនណាបានហើយណាចាតែបងមើលវាមិនឃើញអូនអើយចាចាមកហើយណាហ្នឹងហើយប្រិមិត្តយើងជួយ share ផងណាចាមើលអ្នកមើលជួយ share ផងកុំដាច់គេនិយាយច្រើនពេកគ្រាន់តែ share នោះគ្មានអីពិបាកទេ share តែចែករំលែកគ្នាទៅស្ដាប់រឿងគេរឿងឯងហ្នឹងទៅឲ្យដឹងថាវាយ៉ាងម៉េចដឹងរឿងគេវាដឹងដល់រឿងយើងណាស្ដាប់រឿងគេវាអនុវត្តរឿងយើងបានយ៉ាងល្អដែរណាចាអញ្ចឹងតោះឥឡូវយើងចូលមកមើលទាំងអស់គ្នានៅក្នុងការ live page ABC ណាតែកំពុងមានការ share បើជាបន្តបន្តសម្រាប់បងប្អូនរបស់យើងដែលគាត់ចូលមកមើលនេះហើយកុំភ្លេចចូលរួមជាយោបល់ផងព្រោះពេលខ្លះខ្ញុំក៏មិនមែននិយាយទៅវាត្រូវដែរណាមានពេលខ្លះក៏ខុសព្រោះមនុស្សវាមានខុសមានត្រូវទៅតាមដំណើររឿងនីមួយនីមួយចាឥឡូវសូមជួបបងប្អូនស្រីសិនណាដឹងបងប្អូននឹងបងខ្ញុំទេណាជំរាបសួរចាមកទាំងព្រមហ្មងចាសេរីមីក្រូមកសិពេចអូនដោះមកអ៊ំអើយជំរាបសួរផងអ៊ំចាចាមកនេះចាយើងស្ដាប់អ៊ំញ៉ៃព្រោះអ៊ំអូនណាចាអ៊ំថ្មីនឹងមានសត្វតែអីអ៊ំចាបើអស់ខាងមុខរបស់គេតាបាទចាមាសនឹងមានសត្វអីអីមែនទេសំណរដៃគេដាក់ឲ្យដៃឲ្យតែសុភីតាំងពីពេញគាត់ទៀតនេះតែម៉ែខ្មិចម៉ែខ្មិចបងមានសត្វអូចាហ្នឹងហើយចាអរគុណណាសុំស្គាល់ឈ្មោះផងឈ្មោះអីចាញុំដាក់ដោះមីក្រូដាក់វាងលាផានៅភូមិព្រៃប៉ាងស្រុកស្អាងខេត្តកណ្ដាលអូអ្នកស្រុកស្អាងនេះទេណោះចាចាស្រុកស្អាងព្រៃទីគេមិញកោះខែលឃុំកោះខែលស្រុកស្អាងខេត្តកណ្ដាលនៅខាងកោះខែលខេត្តកណ្ដាលហើយអ្ហ្មិចនេះមកមកគ្រួសារកូនផងម្ដាយម៉ែម៉ែម៉ាប្រុសអូម៉ែខាងប្រុសចាចាមកអូនអ្ហ្មិចអូនឯងចុះដាក់កាន់មីក្រូឲ្យតែព្រោះមានកូននៅពីលើអញ្ចឹងហើយយកមីក្រូឲ្យគាត់និយាយហ្មងមកអូនចាហើយយកចំប៉ៃនឹងចេញចាចេញអត់រួចទេហ៎ចាំយកតាមតាមតាណាណាអឺតាមតាណានឹងមកយកអាខាងនោះវិញមកចឹងនេះតែអើយពិបាកណាស់ទាំងវងទាំងវ៉ែលតែអត់មានមេណាមកជួយមើលជួយធ្វើមួយទេអង្គុយអង្គុយមើលហ្មងចាំតាតែតែស្កស្កទៅអាគេពិបាកមិញអត់មកទេហែងហែងលោហែងចូលរំលែកទុកនេះយកអានេះចេញមកយកអាខៀវនេះទៅដាក់ខាងអ៊ំវិញមកមិនសងសាយបែកក្បាលទាំងអស់នេះឡូវហើយចាហ្នឹងហើយតោះនឹងចាយកចប៉ៃនឹងចេញមកអាកែវអាពេជ្រនឹងចាតោះមកមកមកឈ្មោះសុំឈ្មោះម្ដងទៀតឈ្មោះមៀងលំផាចាមកមៀងលំផាណាចានៅភូមិកោះខែឃុំកោះខែស្រុកសាងខេត្តកដាលចាំមានរឿងអីមកទាំងប្តីទាំងមកទាំងកូនទាំងម៉ែក្មេងនេះមកគាត់ជួយកាន់ឲ្យណាព្រោះខ្ញុំមានវិបត្តិប្តីខ្ញុំក៏អត់ចោលខ្ញុំទៅតាមស្រីនេះវានៅប្រែកព្រះមានសាំងឈ្មោះកដាស្រីនោះឈ្មោះដានៅភូមិនៅពេលដំបូងវាតាក់តងគ្នាដំបូងខ្ញុំសួរបានសួរវាណាស់ថាវាទេតែខ្ញុំសួរថាវាឃើញនឹងប្តីខ្ញុំនឹងរាប់អានគ្នាប្តីប្រពន្ធរបស់វានឹងរាប់អានជាមួយប្តីខ្ញុំទេចាហើយវាទេតែខ្ញុំមុនខ្ញុំអត់ដានស្គាល់លេខគាត់ទេតែគាត់ទេមកខ្ញុំសួរចាទេមកសួរខ្ញុំថាវាអត់មានបានរាប់អានរឿងគាត់រាប់អានទេវាអត់មានបានយកប្តីខ្ញុំទេពូជម្បោវាថ្លៃថ្នូរណាស់រឿងប្តីគេដាច់ខាត់វាអត់យកទេទីដំបូងអានឹងដំបូងគេបងអស់ចាលើកទី2គាត់ទៅសុប្រាយប្តីខ្ញុំនៅកោះពេជ្រធ្វើខួបកំណត់ឲ្យប្តីខ្ញុំដើម្បីអោសធានប្តីខ្ញុំឲ្យទៅឆ្លាញ់គាត់នៅកោះពេជ្រដល់តែពេលឲ្យខ្ញុំដឹងគេតេប្រាប់ខ្ញុំខ្ញុំក៏តេទៅសួរវាវាថាប្រយ័ត្នមានបានសុប្រាយទេពួកម៉ាក់ប្តីខ្ញុំទេអ្នកសុប្រាយតែគ្រាន់តែវាចូលរួមវាអត់មានបានសុប្រាយទេតាមការពិតគាត់ជាអ្នកសុប្រាយហើយគាត់អោសទាញប្តីខ្ញុំគាត់និយាយលួងលោមប្តីខ្ញុំផ្អែមលាហែមណាស់ហើយគាត់ដឹងហើយឮហើយថាប្តីខ្ញុំមានកូនមានអីមិនមែនថាវាអត់ដឹងទេវាដឹងគាត់ដឹងគាត់តែមកខ្ញុំហើយអីបាត់ជាគាត់នៅធ្វើអញ្ចឹងទៀតគេតាក់ទងគ្នាក្នុងនាមជាមិត្តភក្តិថាមិត្តភក្តិទេគាត់និយាយប្រាប់ខ្ញុំថាជីវិតលេងនៅផ្ទះអីមួយយើងដែរអត់មានបានមកលេងជាមួយខ្ញុំទេតែគាត់ខលទូរស័ព្ទទូរស័ព្ទគាត់តាក់ទងតាមទូរស័ព្ទលេខប្តីខ្ញុំអ្នកឲ្យទៅគាត់ថាកុំឲ្យខ្ញុំនឹងយល់ច្រឡំជាមួយគាត់នឹងព្រោះគាត់នឹងជាអ្នករាប់អានជាមួយគ្នាទេគេសុំរាប់អានគ្នាជាមិត្តភក្តិទេឲ្យប្តីនឹង
ដឹងរឿងថាគេបានតាក់ទងនេះចមិត្តភ័ក្រឲ្យលេខមកដល់យើងដែរចាចាហើយទីបំផុតគាត់លួចលាក់យកគ្នាដឹងតាំងពីកាលណាខ្ញុំអត់ដឹងទេតែគាត់មានគំនិតយកមកឲ្យញុតេមកឲ្យខ្ញុំសួរប្រាប់ខ្ញុំចឹងហើយខ្ញុំប្រាប់ថាបើសិនណាជីអូនឯងអីអីមិនលួចមិនស្រឡាញ់ទេហេតុអីបានជីអូនឯងថតបោះហោះរូបប្តីបងនៅក្នុងទូរស័ព្ទរបស់អូនឯងត្រូវអីតែគាត់បានឆ្លើយថា not sim ខ្ញុំថា not sim បានកុហកបានតែកូនក្មេងទេតែចំពោះខ្ញុំអាយុប៉ុណ្ណេះខ្ញុំក៏គេលេង Facebook ដែរខ្ញុំដឹង not sim មិន not sim បងអ្នកឯងផុសទាំងអស់ហើយហេតុអីបានអ្នកឯងថាអ្នកឯង not sim គេផុសថាម៉េចគេគាត់ណផុសទៅគេគាត់ណផុសរូបគេគេទៅហូបអីនៅក្នុងហាងគេ surprise នៅកោះពេជ្រនៅអីគឺគាត់ផុសនៅតាមនឹងទាំងអស់ចា៎ហើយប្តីរបស់ខ្ញុំគាត់ឆ្លើយប្រាប់ខ្ញុំឲ្យខ្ញុំជឿជាក់ឲ្យខ្ញុំចិត្តឆ្ងាប់ជាមួយគេខ្ញុំអត់ដែរប្តីនោះនៅតែប្រកែកថាអត់ដែរតាក់តងអត់តាក់តងទេគេអត់តាក់តងគ្នាទេគេគ្រាន់តែរាប់អានទេព្រោះអីប្តីគាត់ហើយនឹងគាត់នឹងរាប់អានគ្នាប្រហែលខែហើយរយៈពេល3ខែហើយបង3ខែហើយគាត់តាក់តងគាត់ហ្នឹងហើយគាត់តាក់តងគ្នានឹងរយៈពេល3ខែហើយចាហើយគេចាប់ផ្ដើមតំណាក់តំណងគ្នាធម្មតាមិត្តភ័ក្តិមិត្តភ័ក្តិរហូតដល់ថ្ងៃ birthday surprise ហ្នឹងប្រហែលថ្ងៃបានប្តីបាត់ខ្លួនចេញពីផ្ទះចាប់ពីបាន3-4ថ្ងៃគឺគាត់បាត់លេខទូរស័ព្ទអត់ឲ្យខ្ញុំទេចូលទេបាត់ Facebook ចាប្តីយើងផ្ទាល់ចាប់ប្តីខ្ញុំផ្ទាល់ហ្នឹងពេលរយៈពេលដែលគាត់រស់មករស់នៅជាមួយម្នាក់ហ្នឹងគឺគាត់បាត់លេខអត់ឲ្យខ្ញុំទេចូលទេចុះថ្ងៃគាត់ធ្វើការចេញចូលទៅផ្ទះចេញចូលទៅផ្ទះឬក៏ទៅពេលដល់គាត់នៅធ្វើការនៅកំពង់សោមពីមុនមកគាត់ជាអ្នកតកងឡានតកងឡាននៅកំពង់សោមចាំបានយូរយូរបានទៅដល់ផ្ទះម្ដងពេលគាត់មកសុដឹកតកាយមកពេញម្ដងគឺគាត់មកជួបគ្នានៅផ្ទះសំណាក់ឯងមកជួបគេណោះអត់មកជួបយើងប្រពន្ធទេអត់ទេខ្ញុំនៅធ្វើការនៅកំពង់សោមដែរបងអូមានតែប្តីប្រពន្ធយើងឡើងទៅធ្វើការមួយគ្នានៅកំពង់សោមកូនកូននៅមួយម៉ែចាកូនកូនខ្ញុំនៅជាមួយម្ដាយក្មេកខ្ញុំគាត់ជាអ្នកមើលថែឲ្យដើម្បីឲ្យកូនទៅរកស៊ីដើម្បីឲ្យមានអនាគតបែរគាត់អត់គិតថាអញ្ចឹងទេគាត់គិតតែពីស្រីគាត់និយាយថាគាត់នឹងល្អណាស់ចាចាហើយតែសម្ដានចិត្តគាត់គាត់កុហកគាត់ភូតខ្ញុំរហូតគាត់បោកព្រះចិត្តខ្ញុំរហូតខ្ញុំជាប្រពន្ធដើមខ្ញុំក្រំគ្រាតាំងពីយូរមកហើយអញ្ចឹងបានថាធ្លាប់មានស្រីតាក់តងមកចាតាក់តងពីមុនមកខ្ញុំបំបែកបានមួយសាទៅរយៈពេលមក2ឆ្នាំក្រោយមកតាក់តងគាត់អ្នកផ្សេងពីមុនមកមានអ្នកផ្សេងហើយឥឡូវអ្នកផ្សេងទៀតហើយគាត់មានប្តីដែរគាត់មានកូនដែរអូម្នាក់ស្រីគាត់មានប្តីមានកូនចាគាត់មានប្តីមានកូនហេតុអីបានជាគាត់ធ្វើអញ្ចឹងបើមិនណាជីគាត់គេទៅលូកថ្លើមគាត់វិញតើគាត់ឈឺចាប់ប៉ុណ្ណាតើអត់តាន់លែងគ្នាទេមកខ្ញុំអត់តាន់លែងគ្នាទេយាយប្តីពុនរបស់ខាងគេខាងនោះក៏គេថាគេអត់តាន់លែងគ្នាដែរអូយើងបានជួបប្តីរបស់ខាងស្រីហ្នឹងខ្ញុំអត់បានជួបប្តីទេតែមកយើងដឹងថាគេអត់តាន់លែងព្រោះអីមីស្រីហ្នឹងគេនិយាយថាគេអត់តាន់លែងគ្នាប្តីខ្ញុំអ្នកប្រាប់ខ្ញុំផ្ទាល់ហើយអញ្ចឹងគាត់ថាគាត់អត់តាន់លែងគ្នាទេចាចាប្តីនឹងមានសិទ្ធចេញចូលនៅក្នុងផ្ទះគេនឹងដើម្បីគេយកកូនទៅមករាល់ពេលចាចាតែពេលបោះប្តីខ្ញុំនេះគឺត្រណាក់តំណងជាមួយគេគឺគាត់ត្រូវការយកគេយកមកដេកផ្ទះសំណាក់ឬមួយកិច្ចខ្លួនបាត់លេខទូរស័ព្ទបាត់ Facebook រំលក Facebook ខ្ញុំចាលអត់ឲ្យខ្ញុំទេចូលទេចាឥឡូវប្តីនឹងអត់ត្រឡប់ទៅនៅមួយយើងទេចេញបាត់3-4ថ្ងៃហ្នឹងគឺចេញបាត់3-4ថ្ងៃហ្នឹងគឺគាត់ទៅកុហកខ្ញុំគាត់ថាខ្ចីលុយគេគាត់ដើម្បីទៅស៊ីចាយជាមួយមនុស្សស្រីម្នាក់ហ្នឹងគាត់កុហកខ្ញុំឲ្យខ្ញុំទៅលក់ខ្សែកយកលុយយកមកឲ្យគាត់ដាស់បំណុលគេខ្ញុំដាស់បំណុលគេរួចគាត់ស៊ីចាយខ្ញុំអត់ថាអីទេខ្ញុំអត់ថាអីទេតែថាប្តីកាយខ្លួនប្តីថាគាត់ឈប់ទៅវិលវល់ជាមួយមនុស្សស្រីនឹងទៀតហើយព្រោះមានស្រីនឹងវាមិនល្អទេហើយយើងសុកចិត្តលក់ខ្សែកខ្ញុំសុកចិត្តលក់ខ្សែកដើម្បីយកលុយដើម្បីយកទៅសងបំណុលគេជំនួសប្តីកុំឲ្យប្តីនឹងពិបាកទៀតព្រោះអីយើងគ្រាប់កំសត់កំរតាំងពីអត់រហូតមកដល់ក្រានបើតែគាត់បំផ្លាញរហូតគាត់កុហកខ្ញុំគាត់ថាយកលុយនេះធ្វើនេះធ្វើនោះតែតាមពិតគឺចិត្តរបស់គាត់យកមកផ្លាញជាមួយមីស្រីនឹងរហូតហ្នឹងចូលហាងផឹកស៊ីស្រីញីអូនបងជាប់រហូតគាត់ផុសរហូតគាត់ផុសឡាយគាត់ផុសឡាយតាមវីដេអូទូរស័ព្ទហ្នឹងឲ្យឈឺចាប់ឲ្យខ្ញុំជាប្រពន្ធដើមឈឺចាប់រហូតតែយើងខំទៅលក់សាកខ្សែដៃយកលុយឲ្យប្តីរហូតដើម្បីប្តីហត់ដើម្បីមកដល់ផ្ទះម្ដាយខាងស្រីទៅមីស្រីនឹងយកទៅឲ្យនៅម្ដាយវានៅព្រែកព្រះទៀតឲ្យបងប្អូនគេស្គាល់ដឹងឮតែឥឡូវខ្ញុំសូមផ្ដាំថាទោះអ្នកជនទាំងអស់ស្ដាប់ខ្ញុំឲ្យបានច្បាស់ជួយแชร์ជួយខមមិនតតអស់គ្នាឲ្យបងប្អូនមីស្រីនឹងដឹងផងថាវាយកប្តីគេតើគេឈឺចាប់ប៉ុណ្ណាហើយឃើញកូនខ្ញុំទាំងពីរនេះដាច់នឹកភ្នែកខ្មៅតើគាត់ធ្វើនឹងតើគាត់គិតយ៉ាងម៉េច
តាគាត់ឈឺចាប់ដូចខ្ញុំអត់បើសិនណាចគេចូលតែគ្រួសារខ្ញុំពុករីចម្រើននេះហើយអ្នកឯងបំបែកបំបាក់គ្រួសារខ្ញុំតើអ្នកឯងទៅឈឺចាប់ប៉ុណ្ណាខ្ញុំឈឺចាប់ខ្លាំងណាស់ធ្វើឲ្យខ្ញុំដល់កហើយខ្ញុំដល់កណាស់ខ្ញុំប្រាប់ទៅខ្ញុំធ្វើការទាំងយប់ទាំងថ្ងៃខ្ញុំអត់មានទីទេខ្ញុំដូចចាយបិខ្ញុំអត់អូចតែដែរខ្ញុំប្រថេប្រថាយជាមួយវាដល់ថ្នាក់រលូនកូនក៏ខ្ញុំទ្រាំដែរសួរម៉ែក្មេកខ្ញុំមើលខ្ញុំអត់នេះទេខ្ញុំសឹកចិត្តទ្រាំខ្ញុំសឹកចិត្តអត់ធ្មត់ណាស់ខ្ញុំប្រាប់ខ្ញុំតតបានមកអាទិត្យផងខ្ញុំតតបានមកអាទិត្យទេណាខ្ញុំមកលូតកូនខ្ញុំវាបថាយមួយខ្ញុំវាហត់មកមួយមិស័យហ្នឹងបថាយបតបជាមួយខ្ញុំដល់ខ្ញុំមកលូតកូនក៏ខ្ញុំអត់មានថាប្តីហ្នឹងអាក្រក់ណាស់ខ្ញុំអត់ដែរនិយាយហាយគេពីប្តីទេតែពេលនេះខ្ញុំឆ្អែតណាស់ខ្ញុំឆ្អែតតែខ្ញុំទ្រាំអត់បានតែខ្ញុំធ្វើការប្តីបោកព្រះចិត្តខ្ញុំប្រាប់ឲ្យតែយកពាក់មីយកទៅធ្វើតេសគ្រាន់តែខ្ញុំឲ្យពាក់មីភ្លាមឲ្យលុយ100ភ្លាមវិច្ចប្របិចចេញពីខ្ញុំភ្លាមតេរហូតឆៃដេកទូរស័ព្ទខ្ញុំមើលតេមកដល់ខាងណាថងណាតេទៅប្រពន្ធរហូតជាក់ចិត្តណាស់ប្តីរបស់ខ្ញុំជាក់រហូតយើងនិយាយមិនថាមិនគេនៅអូនគេនៅតែនិយាយបាយណាស់មកជាមួយយើងគេថាគេមិនយកទេស្រីហ្នឹងគេអត់យកជាដាច់ខាតហេតុអីបានជាពេលដែលមួយវាគឺបិទទូរស័ព្ទអីពីមុនមកទៅវិញដោយសារអត់មានពាក់មីបើកឡានទៅបោកប្រាស់ខ្ញុំយកពាក់មីនឹងយកលុយអោប្តីនៅមិនទ្រុងវាតេទៅខ្ញុំវាតេទៅប្តីខ្ញុំនិយាយសັດអូនសັດបងតួអូនបោកជេរអូនយ៉ាងណាក៏បោកចុកចិត្តក៏អូននៅតែផ្អែមនៅតែឆ្លើយជាមួយបងថាអូនស្រឡាញ់បងអូនអត់បានដាច់ពីបងដាច់ខាតបើអត់សិនណាជីបងអត់ទេមកអូនអត់មករកអូនណាអូនហូបបាយអត់ឆ្ងាញ់អូនដេកសពេតកាលម៉ែតខ្ញុំប្រាប់ខ្ញុំឆ្អែតចិត្តណាស់ខ្ញុំដេកអោប្តីនៅធុងលឺសូរសំឡេងហ្នឹងមកលឺសំឡេងផ្ទាល់តែជាខ្ញុំវាលួងលោមរហូតខ្ញុំប្រាប់មិនងផ្អែមណាស់សំដីវាផ្អែមតែទៅបងថ្លែងខ្ញុំក៏ដោយតាមឆាតក៏ដោយផ្អែមណាស់តែផ្អែមទីបំផុតវាពឹសពលវាដើរយកប្តីគេវាបំបីបំបាក់គ្រួសារគេដែលគ្រួសារគេតែពងរីកចម្រើនតែវាអត់មានគិតអនាគតកូនស្រីគេទាំងពីរអ្នកនេះទេសូមបងប្អូនជួយសៀជួយខមមិនតើតគ្នាព្រោះវាលេងវាសបុកដូចគ្នាវាធ្វើការនៅកំពង់សោមតែឥឡូវគឺគេផ្អាកវាចាប់ដើមមកធ្វើតេសនៅក្រៃទីក្រុងភ្នំពេញហើយប្តីនឹងឈ្មោះអីឈ្មោះសៀងហៃសៀងហៃចាមានរូបថតប្តីហ៎នេះរូបថតមានជួយរូបថតមួយដាក់ប្តីមកសិនមកក្រោយលើប្តីបានឃើញងប់ងល់មកពេលឬក៏មិនស្រីនឹងដាក់កំតាន់បច្ចេកញូខាងស្រីយើងមិនតាន់ដឹងថាយ៉ាងម៉េចឲ្យឃើញត្រឹមប្តីមកសិនណាមានហ្នឹងចាប្តីឈ្មោះសៀងហៃអាយុប៉ុន្មានប្តីឆ្នាំហ្នឹង33អាយុ33ចាប្តីសៀងហៃណាចានៅក្មេងដែរទេតើឥឡូវនឹងមានលេខទូរស័ព្ទតអ្នកតំណងទៅប្តីលេខទូរស័ព្ទមានប្រមាណលេខចុះអត់តែពេលវាមកវាដោះលេខដោះចាញ់ទាំងអស់តែតេអត់បានតេអត់តអ្នកនោះចូលសុំលេខទូរស័ព្ទប្តីតិចបានចាបានតែគ្រាន់តែថាខ្ញុំតេអត់ដែរចូលទេបងខ្ញុំតេតអ្នកតំណងគឺវាទម្លាក់ចោលរហូតពេលម្សិលមិញវាប្រើលេខថ្មីខ្ញុំគេប្រាប់លេខខ្ញុំឲ្យខ្ញុំតេទៅវាអត់លើកទេខ្ញុំយកលេខម៉ែក្មេកខ្ញុំចុចទៅទៀតក៏វាអត់លើកដែរខ្ញុំឲ្យបងថ្លៃខ្ញុំចុចទៅទៀតក៏វាអត់លើកដែរវាសុខចិត្តតេមកវិញឬសំឡេងបងថ្លៃខ្ញុំបានវានិយាយជាមួយបងថ្លៃខ្ញុំតែបើឮសំឡេងខ្ញុំក៏វាបាត់ចោលដែរវាអត់និយាយទេតើវាជាប្រុសជាអីវាមានចិត្តអត់វាមានគ្រួអត់វាឃើញកូនទាំងខ្មៅយងទាំងពីរអ្នកនឹងអត់អានោះសៅវិញតាំងពីកាហើយបាក់ដៃសោប្រេតតើវាមានតែសោមកធុងចិត្តខ្ញុំនឹងកូនអត់ចង់បានកំពុងនិយាយថាខ្ញុំខំតស៊ូជាមួយវាខ្ញុំគ្រប់បែបគ្រប់យ៉ាងទាំងអស់ដើម្បីកូនខ្ញុំសុខចិត្តលាក់គេឈ្មោះប្តីខ្ញុំអត់ចង់មកបង្ហាយគេប្តីទេតែប្តីធ្វើនេះឲ្យខ្ញុំឆ្អែតចិត្តម្ដងហើយម្ដងទៀតដោយសារងប់ងល់ជាមួយស្រីចាអ៊ំមិនបាច់ដែរកូនអ៊ំឯងបកកើតនេះកូនខ្ញុំបកកើតខ្ញុំខឹងខ្ញុំឈឺចាប់ខ្ញុំប្រាប់មួយឯងត្រង់ហ្មងខ្ញុំឲ្យធ្វើឲ្យគាត់ប្រាប់ណាវានេះទេប្រាប់ឲ្យវាជេរខ្ញុំទៀតខ្ញុំជាកូនបកកើតហ្នឹងចាខ្ញុំនិយាយបើឲ្យវាល្អមិនថាកូនឲ្យប្រឹងធ្វើប្រឹងរកតាន់ម៉ែនឹងកំឡុងម៉ែ64ហើយកូនឯងប្រឹងរកទៅបានផ្ទះបានតវៃនៅកូនបំផ្លាញអនាគតកូនកូនស្រីស្រីកូនណាចាហ្នឹងហើយកូនឯងកុំយករឿងស្រីមិនដូចប្តីប្រពន្ធខុសត្រូវអីប្តីប្រពន្ធយើងរៀបការក្បាលដល់កន្ទេលចាម្ដាយកូនអាណិតអសូរម្ដាយផងអត់ពីម៉ែទៅប្រពន្ធនៅមើលកូនកូនឯងរស់ស៊ីតឯងអញរមមួយខែអស់មួយខែអស់គ្មានសល់កូនឯងចាប់ដើមមោម៉ៅបានថាឈប់ទៅកូនប្រឹងរប្រឹងធ្វើយើងនិយាយប្រដៅយូរជេរមិនចុកកចាស់អឺជេរខ្ញុំសិតតែមិនចុកកចាស់កូនសៀងហៃកូនណារៀងសៀងហៃកូនចេញពីក្រិតមីសវោនឹងពេជ្រសម្បូរនឹងចាអូយវាសម្បើមនេះអ៊ំមុខហ្នឹងឯងមុខកូនអ៊ំឯងចាហ្នឹងអាហ្នឹងអីស្អាតទៀតអាពៅអា
អីចរិតអាបណាផ្លែអន់ចរិតអពុកវាអត់មានទទួលខុសត្រូវទេម្ដងហើយម្ដងទៀតខ្ញុំចង់ខ្ញុំទ្រូងក្បាលទូលបាយដៃដឹកក្បីចិញ្ចឹមកូនណាកូននាងឲ្យកូនរៀនសូត្រឲ្យចេះដឹកថាម៉ែវាម៉ៃគ្រាន់ចិញ្ចឹមឲ្យកូនវាសិនងូខ្ញុំខំប្រឹងណាគួយខ្ញុំលើកដៃឆ្វាយព្រះខ្ញុំសុំសល់ហើយម៉ែពេលជួបក៏តាមតស៊ូណាក្បាត់ជើងលហមនាងប្តីរត់ចោលហើយកូនប្រមាណអូមកូនប្រមាណខ្ញុំកូនតាពីរឯងមួយមានប្តីនៅបៃពូធ្វើស្មានឃុំអូស្រីមួយប្រុសមួយតស៊ូមានមួយប្តីបាន2ឆ្នាំអានោះមួយខែកន្លះខ្ញុំក្បាលបានកូនរបស់សៀងហៃនឹងមកប្តីរត់ចោលទៅទៀតចាបានមួយខែកន្លះហើយគេរត់ចោលមានស្រីមានស្រីដែរតស៊ូចិញ្ចឹមកូនក្បាលទូលបាយកូនចងស្ពាយទៅដល់ដាក់បាយក្នុងអច្ឆណាចងកបៃចងកបៃបានយកកូនទៅដាក់ខ្សោមចងកម៉ាចាអ៊ំចាកូនយំតស៊ូនឹងកូនណាបើហើយធ្វើស្រែខ្លួនឯងផងស៊ីឈ្នួលគេផងឲ្យកូនរៀនសូត្រឲ្យចេះដឹងកុំឲ្យល្ងងចាម្ដាយចម្រែជំនាន់អាពតវាល្ងងថយទូលដាក់កបៃចាខ្ញុំផងតស៊ូឲ្យកូនគ្មានយល់ពីចិត្តម្ដាយបដៅប្រាប់បយល់និយាយច្រើនណាមានចៅកចាស់និយាយច្រើនណាអឺចេះអញ្ចឹងខ្ញុំខ្ញុំសពតនៅមុខព្រះអង្គមកខ្ញុំឲ្យនិយាយម្ការមិនពិតប្រខោចប្រកាច់កូនឲ្យជិះទៅឲ្យឡានបុកងប់អឺខ្ញុំសុំសាលឲ្យឈ្មោះខ្ញុំនិយាយការពិតកូនជេជេចឹងហ្មងជេនៅមុខកូនភាសាសួរដែរវាយដែរអីទេអត់ដែរហ៊ានវាយខ្ញុំទេតែជេបចោលចឹងហ្មងចរិតចឹងហ្មងជេមិនចោលកញ្ចាស់ចឹងហ្មងហើយដែរទំនប់បំរុងលុយកាក់ផ្គត់ផ្គង់អ៊ំទេការប្រពន្ធក៏គ្មាន100ម្ដាយចងការគេរត់ដល់ស្រុកថៃកូនកើតទាំងពីរក៏លុយខ្ញុំមានមុខរបររស់ស៊ីក៏លុយខ្ញុំខ្ញុំរត់ទៅថៃមើលកូនខ្ញុំថៃ2ឆ្នាំបានលុយទម្លាក់ឲ្យកូនរាប់ម៉ឺនហើយខ្ញុំដោះបំណុលគេ8លានខ្ញុំដោះរួចអស់ឲ្យកូនចង់បានមានដោយសារកូនតាម3កូនថាយើងងាប់កំទូលបំណុលគេកុំឲ្យបាបចាអ៊ំចាខ្ញុំប្រឹងដោះបំណុលរួចអស់តស៊ូចិញ្ចឹមចៅទៀតឲ្យបដៅកូនជេយើងនិយាយបដៅទៅនិយាយតែមិនខ្ចាស់ហ្មងអាយណាស់សម្តីកូននៅតែធ្វើឲ្យម៉ែទឹកភ្នែកប្រហែលដងប្រហែលសាយកូនប្រហែលខ្ញុំវាយទៅវាយពិសីនឹងពងសោមជេរខ្ញុំឡងពងសោមឡងចង់ផ្អើលចិនពងសោមក៏មានកញ្ចាស់នាំមកមានអាយ៉ាងរមឃើញជេរប្រពន្ធជេរម៉ែនឹងជេរខុសពីម្ដាយនឹងនាំទៅខ្ញុំអ្នកដឹងកលាក់ពលិតព្រោះខ្ញុំថាមិនឲ្យមានមួយជាពីរទេព្រោះម៉ែកាក្បាលដល់កទេលកូនចាចាហត់ណាស់តស៊ូជាពាក់គេចាំបានថាអន្តិតនឹងខូចស្រីអស់ពីមួយចូលមួយលហែលហើយរហូតដល់ពីហ្នឹងប្របែកឲ្យកូនអាណិតចៅចាអ៊ំចាថាកូនប្រឹងទៅធ្វើរទៅប្របាក់តាន់តិចទៀតកូន10ឆ្នាំទៀតវាចេញរកូនឯងមានផ្ទះដេកកូនឯងមានបាយស៊ីចិនបិទកន្លែងអស់អញមានផ្ទះដេកទេអញមិនរពី3ខែក៏កូនឯងរកបានស៊ីដែរចាអ៊ំចានិយាយបដៅអញ្ចឹងតែយើងនិយាយច្រើនមកវាចាស់នឹងនិយាយច្រើនមកចេះអញ្ចឹងមកអត់មានអាញើតមាត់មានអាញើតទេជឿកប់មាត់មកកូនខ្ញុំមកកូនពៅអាចោលថ្លើមពីមេឃអានឹងថ្លើមដោះមេឃខ្ញុំដាក់ទំនាយឲ្យម្លេះអើយហើយអើយអាយុ33ឆ្នាំហើយមុខមាត់ស្អាតបាតហើយអូនហើយសៀងហៃហើយនៅក្មេងលហោអូនឯងហើយសំមើងងាយម្ដាយណាម្ដាយមករងណាមនុស្សរងចង់ផ្ដើមកូនឲ្យមានកំណើតហើយកូនឡើងប៉ុណ្ណាណៃកុំចិត្តចាំចៅកូនពេលថ្ងៃវាចេញទៅកូនខ្ញុំកែដៃប្រដៅអីប្រដៅសួររោប៉ាវាមើលផ្លូវតាប៉ាវាឡោតវាសាឡាឡើងថាវាអាណិតកូនវាណាវាឆ្លាញ់កូនវាមិនបោកបងកូនវាចោលទេវាលួងលោមខ្ញុំរហូតវានិយាយដូចអ្នកចេះអ្នកចាងាយចេះដឹងណាស់មហាចេះដឹងក៏ប៉ុន្តែចេះដឹងខ្លាំងក៏វាប្រភេទថោកទៀតក៏ខ្លាំងដែរវាអត់មានទទួលខុសត្រូវប្រពន្ធកូនទេខ្ញុំវាចង់ហាយកប្រមាណបាតប៉ុណ្ណឹងវាចង់ធ្វើអីខ្ញុំធ្វើអត់ធ្វើតាមវាទាំងអស់ចង់ទិញខ្សែកខ្ញុំទិញខ្សែកខ្ញុំទិញប្រឡាក់ដៃធ្វើប្រឡាក់ដៃឲ្យគ្រប់បែបគ្រប់យ៉ាងនៅតែវាមិនអត់មានថាបិយល់ចិត្តប្រពន្ធកូនបន្តិចសោះខ្ញុំប្រាប់ទៅធ្វើបាបចិត្តខ្ញុំណាស់ម្ដងហើយម្ដងទៀតខ្ញុំអត់ចង់ឲ្យល្បីតាម Facebook ទេខ្ញុំទុកអនាគតឲ្យប្តីឲ្យប្រែកែខ្លួនតែអត់កែទេម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតធ្វើបាបចិត្តខ្ញុំរហូតចាឥឡូវបងសួរបន្តិចមកអូននៅគេធ្វើបាបម្ដងហើយម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតអូនឯងគិតទ្រាំទ្ររួមរស់នៅជាមួយគាត់ឧទាហរណ៍ឥឡូវបើសិនជាប្តីហ្នឹងគេវិលបោកមកវិញឲ្យគេទទួលថាគេខុសហើយអីសុំទោសសពបែបយ៉ាងអូនឯងទទួលរួមរស់ជាប្តីខ្ញុំសុកចិត្តដឹកខ្ញុំសុកចិត្តថាអបបើគេសុំទោសឲ្យគេកែខ្លួនចាប់ពីពេលហ្នឹងទៅខ្ញុំក៏លើកលែងឲ្យដែរដើម្បីអនាគតកូនខ្ញុំទាំងពីរខ្ញុំសុកចិត្តបន្តទៅទៀតចាខ្ញុំសុកចិត្តបន្តដើម្បីអនាគតកូនខ្ញុំម្ដាយឈ្មោះដវងខ្ញុំហាមដាច់ខាតខ្ញុំថាឲ្យទៅយកកូនយកអាហ្នឹងយកខែឆ្អែតណាស់ចាខ្ញុំឲ្យគាត់ទៅដល់យកដែរអនាគតគ្នាក្តីសុខដែរកូនណាម៉ែបកើតផងខ្ញុំម៉ែវាមិនថាមិនឲ្យយកដែរខ្ញុំអត់ឲ្យយកទេខ្ញុំសុំចិត្តដើម្បីអនាគតកូនខ្ញុំសុកចិត្តថាធ្វើយ៉ាងម៉េចក៏ដោយឲ្យទៅនេះចាកូនម៉ែអ្នកគ្រប់គ្រងកូនឲ្យចាចាថ្ងៃណាថ្ងៃសិលខ្ញុំសុកចិត្តខានចៅទៅរៀនដប់ចៅទៅវត្តចាចៅទៅវត្តទាំងអស់គ្នា
ដល់ខែអាសាចៅឲ្យកូនរងស៊ីឆ្លាតបានសុខចិត្តនេះអត់ដាច់ពីប្តីទេខ្ញុំអាណិតកូនខ្ញុំស្រឡាញ់អាណិតប្តីដល់ចៃចាឹកឃើញពីមុនមកគាត់ឲ្យខ្ញុំលេងដែរតែខ្ញុំថាអាណិតកូនម៉ែបកើតខាងប្រុសតែឲ្យយើងឲ្យខ្ញុំឲ្យខ្ញុំលេងទៀតតែខ្ញុំនឹកឃើញថាអាណិតកូនខ្ញុំអត់ចង់ឲ្យកូនបែកបាក់ឪពុកទេហើយតែគាត់ប្រាប់ខ្ញុំថាកូនអើយកុំយកវាអីព្រោះធ្វើវាទៅធ្វើបាបចិត្តកូនឯងខ្លាំងណាស់បោះបងវាចោលចោះហើយខ្ញុំក៏ឥឡូវក៏ខ្ញុំទុកចិត្តថាឲ្យក៏បើគេដាច់ចិត្តពីខ្ញុំក៏ដាច់ទៅចោះឲ្យគាត់មកចោលដោះស្រ័យមួយខ្ញុំឃើញឲ្យវាមើលភ្នែកទៅខ្មៅយងនេះដែរថ្ងៃបំបាយបំបាក់គ្រួសារគេនេះថាថ្ងៃឈឺចាស់ហ្នឹងទេតែតាម Facebook ទេនោះឯងយកប្តីអញថ្ងៃបំបាយបំបាក់គ្រួសារអញរហូតបាទខ្ញុំមានលេខមកខាងក្រុមការងារ Facebook ទាំងពីរអ្នកហ្នឹងមកណាតាកតងប្រិមិត្តយើងសម្រាប់ខ្ញុំស្គាល់ឈ្មោះវាខ្ញុំចូលមកវិញនឹងព្យាយាមតាកតងទៅម៉ាងលំផាចាដែរកំពុងតែសម្ភាសជាមួយយើងនៅក្នុងគណៈពេលនេះហើយបរិះនេះមានឈ្មោះថាសៀងហៃអាយុ33ឆ្នាំដែលបានចុះចេញពីផ្ទះទៅចោលកូនពីរនាក់បានបញ្ចេញឈ្មោះនាងនោះនៅឡើយទេចាពីព្រោះយើងអត់ដឹងថាយ៉ាងម៉េចណារឿងរ៉ាវនេះប្រិមិត្តរបស់យើងក៏អាចចូលរួមជាមតិយោបល់ដែរណាចិត្តសេចេផ្ដាសាគេសាប់បែបយ៉ាងសៀងហៃនេះມັນឲ្យយកទេថាអាហៃនឹងកំណត់វាមិនកើតកំណត់វាមិនមានទេពីព្រោះវាដៀលវាថ្មេះជេម្ដាយខ្លួនឯងប៉ុន្តែហៃនេះប្រពន្ធនេះនេះនៅឱបទឹកភ្នែកឲ្យចង់បានប្តីនឹងត្រឡប់មកវិញទៀតប្រិយមនេះទឹកភ្នែកដងហៃហើយនឹងស្រែកនៅការជិះចាប់ទាំងអស់នេះណាចូលរួមខមមិនជាមួយគ្នាហើយអរគុណទៅដល់កុងហ្វឡុងដែលជានិមិត្តសញ្ញានៃគ្រឿងបរិការទូរស័ព្ទដៃល្អបំផុតក្នុងប្រទេសកម្ពុជាឈិនមុខគេតែម្ដងតាមរយៈលេខទូរស័ព្ទ0167775075និងមកសាទៅដល់កូហ្វ្រង់បេបេគឺជាជំរឿនដ៏ល្អបំផុតសម្រាប់កូនលោកអ្នកតាក់តងទៅលេខ0128979721ហើយនឹងឋានរៀប Master ជាជំរឿនដ៏ល្អនិងឆ្លាតវាងវៃសម្រាប់គេហៅថារបស់លោកអ្នក0928002883ចា៎ផ្ញើលេខទូរស័ព្ទពីខ្សែសម្រាប់លោកអ្នកដែលគាត់ចង់កម្មង់នៅផលិតផល ABC ណាយើងអត់បាននិយាយតាក់តងទៅនឹងអត្ថប្រយោជន៍របស់ផលិតផលនីមួយៗទេពួកឯងតាយើងឆេមកអីអញ្ចឹងអ្នកដែលគាត់ចង់ដឹងព័ត៌មានបន្ថែមឯចង់កម្ងកុំភ្លេចតាក់ទងទៅកាន់លេខរបស់បងបារាលេខរបស់បងបារា0698 818 869 818 818 800ឬមួយក៏លោកអ្នកឯតាក់ទងមកលេខសិពើ0878 832 23 23 0878កងហ្វូឡុងបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទៅដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អគ្គវរជាមួយនឹងបញ្ហារបស់ស្ត្រីបបាក់ក្លិនធ្លាក់សរនិងជួបទៅពីមាសនោះគឺ Lady Secret Serum Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការរបស់លោកអ្នកបារខាទ្រព្យសម្បត្តិដៃឈានមុខគេបែបនេះព្រោះមាន iMac ខ្ញុំលែងបារម្ភហើយ iMac ខោត្រណប់បរិបផ្ដល់នូវភាពសង្ហានិងមានទំនុកចិត្ត iMac ជាភាពជឿជាក់របស់បរិបពិតមិនយាមិនជ្រួញមិនងាយដាច់រហែកមិនហប់និងស្គៀបរមាស់ Wow you so cute បាទសង្ហានិងជឿជាក់មែនខ្ញុំចូលចិត្តបរិបពិតប្រើ iMac iMac មានច្រើនពណ៌ច្រើនទំហំសម្រាប់ជ្រើសរើសគ្រប់ទីបាននៅលើទីផ្សារទូទាំងប្រទេសបរិសង្ហាកុំភ្លេចប្រើប្រាស់ iMac ផងតាចោលអូនផងតាចោល
ីណាម្នាក់ដែលចង់រស់នៅបែកបាក់ហើយក៏មិនចង់មានឈ្មោះជាស្រីមេម៉ាយហើយក៏មិនចង់មានឈ្មោះជាស្រីដែលមានប្តី1ប្តី2ប្តី3គឺទ្រាំរស់នៅបៀមទុកបៀមគ្រោះបៀមថ្មគ្រប់សពបែបយ៉ាងទាំងអស់ទោះបីជាដឹងថាគេបោកប្រាស់គេធ្វើបាបផ្លូវចិត្តម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតក៏ព្រោះតែសេចក្តីស្រឡាញ់នៅតែខំប្រឹងបោកប្រាស់ខ្លួនឯងបោកប្រាស់ផ្លូវចិត្តខ្លួនឯងថាគេស្រឡាញ់យើងគេនៅខ្វល់ពីយើងខ្វល់ពីយើងគេគិតពីយើងគេគិតពីកូនសពបែបយ៉ាងទាំងអស់នៅតែប្រឹងតស៊ូសពយ៉ាងទាំងអស់បើទោះបីដឹងថាប្តីហ្នឹងធ្វើបាបខ្លួនឯងកម្រិតណាក៏ដោយក៏នៅតែចូលទៅក្នុងចង្កោមនៃការបោកប្រាស់របស់ប្តីរហូតម្ដងហើយម្ដងទៀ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 តដឹងថាពាក្យផ្អែមល្ហែមដែលប្តីមកនិយាយថាធ្វើគ្រប់យ៉ាងដើម្បីប្រពន្ធធ្វើគ្រប់យ៉ាងដើម្បីកូនបងមិនទៅណាចោលប្រពន្ធហើយនឹងកូនរបស់បងទេឲ្យអូនជួយជលុយជាកប៉ុណ្ណឹងប៉ុណ្ណេះប៉ុណ្ណោះក៏នៅតែតស៊ូនៅតែលះបង់ក៏នៅតែព្រមឲ្យគេបើទោះបីតែដឹងថាគេបោកក៏នៅតែពេញចិត្តឲ្យគេបោកបាទដឹងទៅទៀតថាប្តីនឹងយកលុយទៅឲ្យស្រីក្រៅក៏នៅតែប្រឹងលក់ខ្សែកខ្សែដៃយកលុយទៅផ្គត់ផ្គង់ប្តីទៀតហើយបាទទោះបីជាម្ដាយបង្ការរបស់ប្តីខ្លួនឯងប្រាប់ថាអាកូននឹងវាចោលមួយសៀតវាទៅមុខមិនរួចទេកូនឯងលែងទៅក៏នៅតែតស៊ូអោបកសោបអាប្តីថោកទាបនឹងទៀតព្រោះតែការស្រឡាញ់ព្រោះតែមិនចង់មានឈ្មោះបែកបាក់គ្នាក្នុងរង្វង់គ្រួសារប៉ុន្តែការជិះចាប់នឹងការទ្រាំរបស់មនុស្សវាមានព្រំដែនវាមានព្រំបន្ទល់វាមានដែនកំណត់របស់វាតែបងអត់ដឹងថាអូនដើរដល់ព្រំដែនកំណត់នៃការឈឺចាប់នឹងហើយឬក៏នៅទេតើបងអូននិយាយថាទោះបីប្តីបោកប្រាស់ប៉ុណ្ណាហើយប៉ុណ្ណឹងហើយនេះបើប្តីមកប្រើពាក្យសុំទោសអូនយកប្តីទៀតចាយកប្តីនឹងទៀតយកគេធ្វើប្តីទៀតណាប្រិយមិត្តអ្នកស្ដាប់ ABC លោកអ្នកបានតាមដានស្ដាប់ហើយហើយក៏កុំភ្លេចចូលរួមជាខមមិនជាយោបល់ការគិតគំនិតរបស់លោកអ្នកដាក់ចូលនៅក្នុងការ live របស់យើងហើយនឹងមានគីលូមានមេគីមានប៉ូលីនមានសេកៅយកខមមិនទាំងអស់មកអានឲ្យបងប្អូនស្រីឡាំផាធ្វើការពិចារណាណាអញ្ចឹងយើងអរគុណទៅកាន់ sponsor ហើយបន្ទាប់មកយើងយកគំនិតយោបល់ប្រិយមិត្តដាក់ចូលផ្លុកតែម្ដងណាចាយើងសូមអរគុណទៅកាន់កុំ follow ប៉ារ៉ាខាទូរស័ព្ទដែលជាមកគេក្នុងប្រទេសកម្ពុជា0657777075និងអរគុណជាបន្តទៅកាន់ Frank Bebe ចាលោកអ្នកអាចតតទៅកាន់ Frank Bebe ដើម្បីនឹងព័ត៌មានបន្ថែមការប្រម៉ូសិនការថែមជូនអីផ្សេងៗផងដែរលេខទូរស័ព្ទ0287097721 Storm ជាឆ្នាំផ្ទះដ៏ល្អចានឹងឆ្លាតវៃសម្រាប់កែឋានរបស់លោកអ្នក0928830283ចាអរគុណដល់ខោតំណប់អៃមេកផងដែរផលិតចេញពីកប្បាសសិន 100% មានទាំងបរិសុទ្ធនិងនារីផ្ដល់ឱកាសរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ដល់អ្នកលក់បន្តនិងអតិថិជនដែលជាអ្នកប្រើប្រាស់កំភ្លេចពិនិត្យមើលរង្វាន់នៅលើប្រអប់មានឆ្នោតកកភ្លាមឆ្នះភ្លាមជាលុយសិតនិងប្រាក់រង្វាន់ខោតំណប់អៃមេកជាច្រើនទៀតដែលលោកអ្នកអាចចំណេញបានទាំងលុយបានទាំងគុណភាពសូមតាក់ទងទៅលេខទូរស័ព្ទ0162331233ហើយខាងក្រុមហ៊ុនកសិកម្ម T2 Agro វិនិយោគតាចាស់ត្រូវការជ្រើសរើសប្រធានកម្មករនិងកម្មករជាជាកស៊ូចំនួនច្រើនអ្នកដែលប្រាក់ខែផ្ដល់ជូនពី800,000 រៀលដល់1,000,000 1,200,000 រៀលណាផ្ដល់កន្លែងស្នាក់នៅទឹកភ្លើងមិនគិតថ្លៃរួមទាំងប្រាក់ឧបត្ថម្ភជាច្រើនទៀតហើយលក្ខខណ្ឌគ្រាន់តែមានភាពឧស្សាហ៍ព្យាយាមស្មោះត្រង់អាយុចាប់ពី18ឆ្នាំឡើងទៅបើសិនជាមកលក្ខណៈគ្រួសារក៏មានការលើកទឹកចិត្តបន្ថែមផងដែរលោកអ្នកអាចតំណែងទៅលេខ0975803333ចាអរគុណតោះសូមខមមិនប្រិមិត្តយើងមកតោះមកមកចូលមក comment នៅក្នុង page ណាប៉ុន្តែដោយសារតែយើងអត់បិទ like អញ្ចឹង comment អាមុនវា load ទៅហីចានេះពីខាងបងសុផាតលីចាគាត់ថាប្រុសណាដែលប្រុសណាខូចប្រុសណាក៏ខូចដែរប៉ុន្តែខូចឲ្យចេះឆ្លាតចាហើយពីខាងបងឈ្មោះថាសេម៉ៅសេមុំនេះខ្ញុំវិញមិនយកវិញទេទ្រាំរស់ព្រោះកូនកូនចាហើយបងណាលីសវិធីអើគាត់ថាមនុស្សប្រុសដែលយកស្រីធំជាងប្រពន្ធគឺមិនងាយកែចរិតទេហើយបងស្នាយអូននេះកុំយកវិញអីបងស្រីបងអធិយអធិយានេះបងស្រីគួរតែអរគុណប្តីបងទៅដែលធ្វើឲ្យបងស្រីមានកូនស្អាតស្អាតតែបើខ្ញុំជាបងស្រីវិញខ្ញុំមិនយកវិញទេត្រឹមមានកូនបានហើយតែយើងគួររកវិធីណាធ្វើមិនឲ្យភ្លេចគេបានដោយមិនបាច់នឹងហើយឲ្យគេមកតែរឹងមាំហើយរក្សាតម្លៃខ្លួនឯងឲ្យច្រើនជាងនេះបងស្រីចាបងឆេងមាននេះបើគេចង់ទៅឲ្យគេទៅបងកុំយំកុំឈឺចាប់តែឯងអីវាឈឺចាប់អញ្ចឹងណានិយាយទៅគឺប្រិមិត្តខមមិនបែបឲ្យលើកទឹកចិត្តគាត់ច្រើនបងអូខ្ញុំអានតាន់ទេបងច្រើនចាច្រើនណាស់តោះសុំសម្លេងប្រិមិត្តអនអែផ្ទាល់ចាអាឡូជំរាបសួរអាឡូបាទជំរាបសួរអាបរាណចាតែតោះគេកំពុងតាមដានផង
អឺសូមគោរពជាទឹកគោរពទឹកចិត្តរបស់ហ្នឹងមានមែនតើគាត់ជាមហាយបង្កើនណាក៏ប៉ុន្តែគាត់ឲ្យកូនកូនសាររបស់គាត់ទៅឲ្យយកកូនរបស់បង្កើនវិញទេក៏លោកមកឆ្លងប្រដឹងថាមហាយបង្កើនជាទូទៅច្រើនតែមានចិត្តមួយលំអៀងមកខាងកូនខ្លួនឯងបង្កើនចាតួកូនខុសកូនគាត់ល្អក៏នៅតែកូនអញគឺមកថាត្រង់ចំណុចហ្នឹងគឺគោរពទឹកចិត្តរបស់អ្នកមានចិត្តខ្លួនឯងណែនក៏មិនថាខ្លួនឯងប្រខូចចាំពីអត់កាន់ពីតែកូនឯងខូចជឿឲ្យទៅចុះតែខាងកូនប្រសាមកឲ្យយកតាមចិត្តផងអឺសម្រាប់រឿងរបស់បងអូនបងគិតថាអាបចិត្តស្ដាប់ទៅតែចង់បានប្តីស្រឡាញ់មកវិញបែបហ្នឹងវាហាក់ដូចជាវាធ្វើឲ្យបរិសុទ្ធម្នាក់ហ្នឹងគឺបាត់រឿងចាស់ហើយទោះបីជាស្រឡាញ់មកវិញក៏ដោយហើយថាវាអាចហ្នឹងអាចខ្លាចកូនអត់ទៅពុកកូនប្របាក់ជាប្របាក់ចុះបងអូនចូលមកកូនធំទៅកូនតែប្របាក់ទៅវិញទេបងពីព្រោះវាមានអើចោលមួយទៀតបានទៅដល់គេធំហើយកូនស្រីផងបងអាចគិតមើលនៅពេលដែលធំទៅវាកាន់តែប្របាក់ចិត្តហ្នឹងមែនទេវាធម្មតាឥឡូវវាអត់ចេះប្របាក់ចិត្តទេប៉ុន្តែវាធំទៅវាកាន់តែប្របាក់ចិត្តហ្នឹងចំណុចទី1ចំណុចទី2នៅពេលដែលធម្មតាដល់ប្តីមកអញ្ចឹងចិត្តទៅបំផ្លាញរហូតតាមមកវិញដល់កូននិយាយមកគឺបំផ្លាញរហូតតែម្ដងចា៎អញ្ចឹងនៅពេលដែលបានមកបំផ្លាញរហូតទៅមួយក៏មិនស្ដាល់កូនកាន់តែធំទៅការលួចកូនរៀនតូនអីចឹងហ្នឹងមែនទេចា៎បងហើយយើងរស់នៅក្នុងសង្គមត្រូវការបន្តទៀតនេះក៏ចាស់វាអីចឹងទៅក៏ជឿស្កាត់អីចឹងទៅលួចក៏ប្តីបំផ្លាញកូនក៏ធំចង់គេបបោះវាកថាគេលុយមកឲ្យកូនរៀនសូត្របានលុយណាផ្គត់ផ្គង់កូនបើឡាយផ្គត់ផ្គង់ប្តីផងកូនផងបាទបាទដល់ពេលចឹងទៅវាធ្វើកថាជីវិតប្រកាន់អាយ៉ាប៉ុណ្ណេះដល់យើងកាន់តែចាស់ទៅធ្វើអីកាន់តែកើតកាន់តែជឿច្រើនទៅកាន់តែពលក៏ធ្វើការងារលែងកើតហាប្តីវាគិតតែដល់លេងស្រីវាគិតតែមកបោកយកលុយពីយើងកូនវាមិនគិតបាទបាទចាំមកថាបើសិនជាសម្រាប់ខ្ញុំវិញថាអូនទៅបើជាគាត់មកកណ្ដោយកុំយកអីទៅជាមួយម្ដាយក្មេងទៅគាត់ល្អដែរគាត់ជួយមើលចាស់ហើយគាត់ក៏ប្រកបរកលុយរកកាក់ណាបើថាប្តីអូនល្អមិនអូនគាត់កាយខ្លួនការដឹងប្រហុសកុំខុសមិនសុំទូទេបងអូនគឺបើថាចោលជាមួយស្រីទាំងឡាយគាត់ក៏ប្រឹងប្រែងរកលុយរកកាក់មកឲ្យប្រពន្ធវិញហើយចាគឺកាយខ្លួនក៏ប៉ុន្តែបើសិនជាបានខ្លួនទៅទៀតសុំទូទេគ្មានកាយទេអូនចាអរគុណណាប្រិមិត្តគាត់ចូលរួមអញ្ចឹងណាបងស្រីស្ដាប់ផៃពិចារណាស្ដាប់ផៃពិចារណាណាថាតើយើងគួរបន្តជាមួយបរោះនឹងទៀតឬក៏មិននេះម៉ែបកើតនៅមើលឃើញកូនគាត់អាក្រក់វេទនាណាស់គាត់មិនចង់ឃើញកូនប្រសាគាត់ទឹកភ្នែករាល់ថ្ងៃអញ្ចឹងទេតែយើងខ្លួនឯងទេយកកម្មដាក់ខ្លួនមិនព្រមផ្ដាច់មនោសញ្ចេតនាពីប្តីនឹងសោះធ្វើឲ្យខ្លួនឯងឈឺចាប់រាល់ថ្ងៃណាសេកៅតោះចាហ្នឹងឯងសុំអរេមកសេកៅសិនចាសុំអានខមមិនពីបងណារីមស្ទាយថៃឡែនឯងគាត់និយាយថាបើចង់ឲ្យកូនមានអនាគតល្អបងស្រីគួរជូតទឹកភ្នែកឲ្យកាត់ចិត្តខំថែខ្លួនឯងថែខ្លួនសម្រស់ឲ្យស្អាតឲ្យរកស៊ីឲ្យមានឲ្យប្តីនឹងវាស្ដាយក្រោយចាទោះបីជាមកវិញលូនក្រាបក៏អត់យកហែងទៀតដែរណាពីព្រោះពេលហែងអត់លុយហើយរកប្រពន្ធពេលហើយមានលុយហើយទៅបានរកស្រីផ្សេងអើហើយដឹងថាវាអត់ប្រពន្ធហើយវេទនាយ៉ាងម៉េចបែរឆ្ងាញ់នឹងស្រីផ្សេងអើហើយទៅឆ្ងាញ់ទៅចាហើយសុំមួយម៉ាត់ទៀតពីបងចាសុំមួយម៉ាត់ទៀតពីបងប៊ុនណែននេះក៏ប៉ូលីសនោះក៏វាមិនម៉ាយដែរមែនអត់ប្តីរស់នៅម្បានទេណាតោះប្រិមិត្តចូលរួមទៀតមកអូនចាសុំពីបងហ៊ួនស្រីស្រស់ក៏ហាស្រីណាមិនស្រឡាញ់មនុស្សល្អទេបងស្ដាប់ពិចារណាតោះមិនគីបន្តអូនចាហ្នឹងឯងពីបងក៏ក៏សុំប្រពន្ធណាកាធៀមមកទាំងធ្លុកទាំងធ្លុកមិនម៉ាយប្តីរត់ចោលតស៊ូចិញ្ចឹមវារហូតកូនភ្លឺនៅតែភ្លឺនៅវាដៀលវាជេរម៉ែវាបានជេរខ្ញុំសឹកតែមានចៅកាចាស់មានចៅកាចាស់និយាយច្រើនហ្នឹងកូនមកជេរដៀលម្ដាយខ្លួនឯងអញ្ចឹងតែបងតាមចៅបងចង់សួរលំផាឯងថាម៉ែបើកើតនេះវានៅដៀលជេរថ្មេះបានចុះតងឈឺចាប់ប៉ុណ្ណាហើយសុំមីស្រីយកប្តីគេសុំមុខឯងមុខក្រាស់ឲ្យលុយខ្លួនពួកខ្ញុំតិចទៅដើរលេងចូលពួកតែវាខ្លួនណាវាមានស្រីរហូតថោកម៉េះដល់យកទៅប្តីគេទៀតនិយាយជាមួយខ្ញុំថាខ្ញុំអត់យកបានមកនិយាយបានប្រហែលជា3ថ្ងៃ4ថ្ងៃគឺវាបាត់លេខទូរស័ព្ទទៅនៅជាមួយមីនឹងបាត់និយាយបានមួយថ្ងៃ2ថ្ងៃបាត់លេខទូរស័ព្ទទៅនៅជាមួយមីនឹងបាត់ចាឥឡូវបងសួរតែវាមានតម្លៃជាងខ្ញុំមកកែប្រែវាបានកែប្រែប្តីនឹងបានតើយើងសុខចិត្តឲ្យបសោបយកប្តីនឹងឬកែប្រែចិត្តខ្លួនឯងខ្ញុំអត់យកវិញទៀតទេឲ្យគាត់មកជួយដោះស្រ័យជួយចិញ្ចឹមកូនផងព្រោះគាត់មានប្រាក់ខែគាត់មកបើកឡាននៅអំពើញ៉ាយសុំឲ្យគាត់ជួយបងប្តីនឹងអត់រវល់អត់អាចកឹតគូចិញ្ចឹមកូននឹងបានអូនឯងអាចរស់នៅតស៊ូចិញ្ចឹមកូនបានខ្ញុំអាចតស៊ូចិញ្ចឹមកូនបានក៏ចាស្ដាប់ណាផ្លាំផាបងឧទាហរណ៍ស្ដែងស្ដែងម្ដាយក្មេកអូនឯងនេះទ្រាំទ្រកើតកូនប្រុសសៀងហៃនេះមកមួយខែកន្លះប្តីរត់ចោលត្រូវឯងអ៊ំចាសុកចិត្តទូលបាយបាយដឹកក្វៃយកកំចាអោបចងនឹងខ្លួនចងកូនហើយដៃមកចំហៀងទៀតដឹកដៃកូនតស៊ូចិញ្ចឹមរហូតដល់វាពេញកន្លះមួយទៀតតោងក្រិតខោបានដល់ចៅពីនេះគាត់តស៊ូបានសម័យមុនវេទនាប៉ុណ្ណាដកស្ទូកមកវិញយកបុកអង្គចង់រកការងារធ្វើក៏ពិបាកដែរប៉ុន្តែតស៊ូអត់ប្តីផងហើយចិញ្ចឹមកូនបានពីអ្នកផងនេះហើយអត់ប្តីហើយប្តីរត់ចោលដែរនេះគាត់តស៊ូរស់ប្របានប៉ុណ្ណានេះចាំកូនសម័យមុនវេទនាប៉ុណ្ណាចុះឥឡូវនេះ
សម័យគេបបោការងារអត់ខ្វះទេគ្រាន់តែវាពិបាកចាយវាចង់ធូធៀមមានដូចគេអត់បានតែវាថាក្រអត់បាយស៊ីវាអត់មានដូចពិបាកដូចពីមុនសម័យអ៊ំឯងមែនទេអត់មានលុយចាយហើយកូនក៏ធំធំហើយបើអត់អាប្តីនឹងតស៊ូចិញ្ចឹមខ្លួនឯងរស់ចិញ្ចឹមកូនបានអត់លើបងសួរឧទាហរណ៍ស្ដែងស្ដែងប្តីម្ដាយក្មេងនៅចំពោះមុខហើយចាខ្ញុំអាចចិញ្ចឹមបានកូនខ្ញុំក៏ប៉ុន្តែវានិយាយចេញមកខកខ្ញុំម្ដងហើយម្ដងទៀតឥឡូវវាអាក្រក់ហើយបងអត់ចង់និយាយពីវាទៀតទេឲ្យបិទវាចោលទៅហើយហើយខ្ញុំស្ដាយផ្ដាំទៅដល់មីស្រីនឹងផងបងចាត់ទុកថាអូនឯងសំណាងហើយចាពីព្រោះមានមនុស្សស្រីម្នាក់ទៀតដែលវាមកទទួលថ្មបាក់ពីយើងចាណាគេហៅថាអន្តៈរត់សោះអាកបាក់អីអន្តៈអីគេក្រាច់លាក់រត់រោអាកបាក់អន្សាហ្នឹងហើយអូនចាក្របអណាចាឆ្នាំណាក្របហ្នឹងចាវារត់រោគ្នាមានរត់រោអាកបាក់អន្សាហ្នឹងហើយឲ្យគេទៅណាឲ្យគេទៅជុំបាក់អាខាត់លាក់រត់រោមានកបាក់អន្សាហ្នឹងអាខាត់លាក់រត់រោមានកបាក់កសាស្អីគេហ្នឹងណាឲ្យវារត់ទៅណោគ្នាទៅសំបីស្ដាយស្នោយបើយើងដៀលថ្មីវាថាវាអាក្រក់ម្លឹងម្លឹងហើយយើងព្រមឲ្យវាមកវិញហើយឲ្យកសោវាយកធ្វើប្តីវិញយើងខ្វះគេអត់ណាហេអាយរ៉ូស៊ីក៏យើងខ្លាចគេអត់ឥឡូវយើងមកដៀលមកជេរវាពេញពេញមាត់ហើយស្រាប់តែវាមកវិញមកវិញបងសុំតអូនអូនបងព្រមទទួលយកអូនអូនឲ្យយើងយកវាមកអោបធ្វើប្តីយើងទៀតយើងសួរយើងខ្វះខ្លួនឯងហ៎ដែលយើងមកជេរវាប្រអើមកប្រទេសហើយយើងយកវាមកអោបធ្វើប្តីយើងវិញខ្ញុំមិនអាចយកវិញបានទេតើប៉ុន្តែខ្ញុំចង់ឲ្យវាមកជួយទទួលខុសត្រូវជាមួយកូនខ្ញុំហើយផ្ដិតមេដៃឲ្យខ្ញុំមកឲ្យវាទៅចាស់យល់បងយល់ហើយប៉ុន្តែឥឡូវនឹងវារឿងក្រោយទៀតទេចាពេលនេះបងចង់ណៃរំថារំធ្វើចិត្តឲ្យរឹងមាំឡើងអត់ហែងក៏អញរស់ដែរអត់ហែងក៏អញរស់ស៊ីចាំកូនមកណាស់ហែងខ្លាំងហើយក៏មកជន់នៅកន្លែងហ្នឹងទៀតហែងយកគ្នាហែងឆ្លាញ់គ្នាទៅងាប់ក៏មកយកអញវិញចាំមើលអញអាចចាំកូនហើយបានអត់មែនទេអូនចាខ្ញុំនិយាយកុំខឹងខ្ញុំជេរកូនម៉ែជេរជេរចោះចាខ្ញុំសុខចិត្តតស៊ូដើម្បីមើលចៅឲ្យកូនហើយម៉ែក្មេកកាន់ជើងហើយហ៊ានរស់ស៊ីចាំជើងមើលចៅយើងទៀតយើងប្របាក់វេទនីហើយចោះឲ្យមានប្តីនឹងវាមិនមែនងាប់ទេណាធ្វើខ្លួនឲ្យស្អាតមើលមើលមិនមែនសុខខ្មែរអត់មានអ្នកមេម៉ាយទេណាចាប្រឹងរោប្រឹងធ្វើកូនកុំចាញ់ចិត្តវាមើលអាណាមេម៉ាយខ្លះចេញមកបាក់ចូលណែចូលបាក់ប្រហែលអ្នកនេះសិតតែមិនមែនកុំអមឯណាមានប្តីគេរស់ស៊ីចិញ្ចឹមកូនគេបានឯងមិនអត់ប្រុសវាងាប់ឯណាអាណាឆរកន្លែងពួកនេះសើមិនម៉ាយឯណាគេអាចរស់ស៊ីបានគេនៅសោចបានគេនៅញញឹមបានមិនអត់ប្រុសងាប់ឯណាសំខាន់ឯងមានលុយឯងរស់ស៊ីចិញ្ចឹមខ្លួនឯងបានចិញ្ចឹមកូនបានអូនេះប្រៃបាត់ចូលក៏បានខ្ញុំក៏មិនម៉ាយដែរនេះកាត់ទេសម្ដីអមមិនម៉ាយអត់ខ្ញុំម៉ាយតាំងពីអាយុ30គាត់ហ្នឹងហើយបងអពើមិនម៉ាយដែរមិនមែនវាយំហ៎ថៃបើអពើយំមែនតើថៃពីនេះចូលតួខ្ញុំចង់និយាយនេះឲ្យអូនក្លាហានឡើងកុំខ្លាចនៃការបាត់បង់ប្តីកុំខ្លាចនៅពេលដែលអត់មានប្តីមានឈ្មោះថាមេម៉ាយខ្ញុំអត់ខ្លាចទេបងក៏ប៉ុន្តែពាក្យសម្ដីវាផ្អែមល្ហែមលួងលោមខ្ញុំវាបោកប្រាក់ចិត្តខ្ញុំខ្លាំងណាស់ឲ្យខ្ញុំឈឺចាប់ត្រង់កន្លែងហ្នឹងបើវាអត់ស្រឡាញ់ខ្ញុំទេបងហេតុអីបានពាវាលួងលោមពីព្រោះវាចង់បោកប្រាស់យើងខ្ញុំធ្វើអីអាហ្នឹងវាបោកចិត្តខ្ញុំធ្វើអីវាចង់បានលុយយើងវាបោកធ្វើអីវាបោកចិត្តពីកូនតូនដើម្បីឲ្យអនាគតស្រីវាធ្វើអីគេព្រោះវាស្រឡាញ់ស្រីវាជាងយើងវាឲ្យតម្លៃស្រីវាជាងខ្ញុំខ្លាំងព្រោះវាស្រឡាញ់ស្រីវាជាងយើងប៉ុណ្ណឹងហើយយើងអត់ដឹងខ្លួនទៀតហីនៅស្នោសណោកអីវាទៀតហានៅការຕົកអីទៀតបើគ្រាន់តែម៉ែវាបង្កើតវាមិនដឹងគិតផងហើយបើវាមិនបោកបើវាមិនផ្អែមទេស្មានអនឯងទៅចាញ់បោកវាហីបើវាមិនបកកាយលួងទេស្មានអនឯងភ្លើឲ្យវាហីប៉ប៉ុណ្ណឹងហើយអនឯងចាំបាច់សួររសខ្មៅឲ្យទៀតគេបោកប្រាស់ប៉ុណ្ណឹងហើយអនឯងចាំបាច់រកហេតុផលឲ្យល្អឲ្យទៀតហានេះបងចង់និយាយនេះអនឯងភ្លឺភ្នែកចាហើយរំលឹកខ្លួនឯងឡើងមកវិញថានៅលើโลกនេះមិនមែនអត់ប្រុសយើងរស់មិនបានទេម៉ែក្មេកមានជាគំរូហើយមានម៉ៃក្មេកមកការពារយើងប្រប៉ុណ្ណេះហើយសំតើអូនឯងមានកម្លាំងចិត្តឥឡូវមិនបាច់គិតពីប្តីសិនបានអត់ប្រឹងប្រែងតស៊ូចិញ្ចឹមកូនសិនឈប់ខ្វល់វាឈប់គិតឈប់ដាររឈប់តេររវាសិនណាចាំមើលវារស់នៅបានរបៀបម៉េចបើវារស់នៅបានជោគជ័យអាចជូនពរហែងតើអញផ្ដាច់កម្មពីប៉ុណ្ណឹងហើយមីស្រីនឹងមកទទួលថ្មបាក់ពីយើងហើយសំឡាងយើងវិញទេអូនចាបើអូនឯងនៅយកវាទៀតសំបីតមាសមលីមហុនរហពាក់ជាប់កកគ្មានផងបើវាបកកែផ្អែមល្ហែមលួងលោមប៉ុណ្ណេះហើយហ្នឹងអូនឯងដឹងហើយថាពាក្យមនុស្សហ่ะបើចេះបន្តិចបដាសាដូចបងស្មានអីមិនចាញ់បោកបងហីចាតើវាបកកែផ្អែមល្ហែមបានយើងទៅចាញ់បោកគេកើតហ្នឹងចាភ្លឺផ្នែកហើយប៉ុណ្ណឹងច្បាស់លាស់ហើយប៉ុណ្ណឹងចាតស៊ូបានទេចាតស៊ូបានបដញ្ញាបានទេបានមានម៉ែក្មេកនៅជាមួយហើយភ័យអីទៀតចាឥឡូវកុំយកវាចាយកក៏គ្មានក្តីសុខក៏គ្មានអនាគតកូនឯងដឹងតែប្រឹងដឹងតែធ្វើដឹងតែរក
ចាគិតពីវាទេចាអញតស៊ូអាយុម៉ាយ30គាត់អញ្ចឹងវារស់អស់ចាអូនចឹងឥឡូវហ្នឹងគាត់តស៊ូឥឡូវហ្នឹងក៏និយាយរឿងយើងកុំតាន់និយាយរឿងលេងចាតែយើងនិយាយថាយើងឈប់ដល់រោវាទៀតឈប់រោវាឲ្យសូមបងប្អូនឃើញមុខវេទនាអីមិនប្រាប់ឲ្យយើងមកវិញទេចាមិនឲ្យមកវិញទេឲ្យឯងនៅចុះឯងទុបីឯងគោះថ្នាក់ត្រាចោមិនក៏មានពេចចាំទៅធ្វើបន់តែមើលទេចាំទៅធ្វើបន់ឲ្យមកមើលមកមើលបើប្រាប់សមត្ថកិច្ចប៉ូលីសអីបោះចោលទឹកទលាហើយស្អីម៉ែបកោតអ្នកនិយាយបោះចោលត្រីទឹកទលាស្អីម៉ែបកោតអ្នកនិយាយណាអាប់ថាចាឡានអស់ឡានមកសុំបានណាអូនជួយទឹកភ្នែកសានមើលអីកូនឡើយនៅចងងខ្ញុំនិយាយកាត់ចិត្តហើយកូនកំមកំប៉ុណ្ណេះឯងកាត់ទុកអីទៀតមកជួយទឹកភ្នែកសានអញញឹមមួយមើលអញញឹមឌឺវាព្រោះវាកំពុងមើលខ្ញុំអត់ឲ្យឯចូលនេះទេខ្ញុំអត់ប្រើការកម្មមកប្រើពីឯទេជើងហើយដើរមុខផ្ទះអញកាប់ឯងវត្តចោលមកប្រាប់ឯងហើយខ្ញុំចង់ប្រាប់អូនឯងថាប្តីអូនឯងកំពុងតែមើលអូនឯងចាដឹងទាំងអស់ខ្ញុំអត់ឲ្យវាចូលនេះព្រោះខ្ញុំអត់ត្រូវការការបកស្រាយពីវាទៀតទេព្រោះម៉ែនិយាយបែបនេះហើយខ្ញុំម៉ែវាឈាមនឹងធ្លុកមិនមែនតាក់តងមិនបានទេសូមបញ្ជាក់ថាតាក់តងបានតែខ្ញុំអត់ត្រូវការឲ្យឯចូលនេះហើយធ្វើការពិចារណាខ្លួនឯងហើយរស់នៅឲ្យមានក្តីសុខណាកុំមកលៀលុតមកបំផ្លាញគ្រួសារខ្លួនឯងទៀតកុំមកបំផ្លាញកូនឯងពិចារណាឯងនឹងម៉ែទៀតអញដាក់និយាយទៅនឹងថ្ងៃញ៉ាំមួយមើលឯងសើចបញ្ឈឺឌឺចិត្តវាមួយមើលចាក់បាច់ឈប់មើលសំណនេះហិនហើយរហូតសើចឌឺបញ្ឈឺចិត្តវាមួយកុំឲ្យវាឃើញទៅផ្នែកយើងទៀតកុំឲ្យវាថាយើងនៅរស់នៅអត់ប្រុសមិនបានស្ដាយស្នោះវាស្ដាយស្នោះទៀតអញញ៉ាំមើលអស់ចាកំពុងមើលអស់ចាកំពុងចាំដល់ឆ្កែអានេះគូឆ្កែមកជូនពើជូនពើអាប្ដីនឹងមួយមកខ្ញុំសូមជូនពរដែលប្តីល្អដែលបាក់ប្តីបោកប្រាស់សូមអ្នកឯងទៅបានក្តីសុខហើយបើឲ្យជួបកុំឲ្យធ្វើបាបចិត្តគេដូចរាល់ថ្ងៃដូចចិត្តខ្ញុំអញ្ចឹងសូមឲ្យអ្នកឯងថែរក្សាគ្នាស្រីនឹងក៏ដោយសូមអ្នកឯងថែរក្សាវាឲ្យជាប់សំបីខ្ញុំក្រាបបាដល់កពិកកទេលមានស្បាប់ត្រឹមត្រូវផងវានៅទៅចៅខ្ញុំចំពោះចាហ្នឹងហើយខ្ញុំជូនពរពីស្រីនឹងផងហ្នឹងឲ្យវាទទួលយកទៅកម្មពៀដែលខ្ញុំមានទាំងបានមកសូមអ្នកឯងយកចាស់យកពីខ្ញុំទៅចាស់អ្នកឯងសបាយពេលណាទុកក៏ពេលហ្នឹងដែរខ្ញុំសូមពរឲ្យអ្នកទាំងពីរស្រឡាញ់គ្នាដល់ងាប់ឲ្យចាស់កោខ្នងឲ្យយកគ្នាឲ្យងាប់ទៅឲ្យងាប់រៀងខ្លួនចាស់ងាប់ឡាត់មុខហើយលឺណាហើយតោះសម្រាប់ជូនពរខ្ញុំផងដឹងមេកាត់លុយអត់ទេកាត់ហើយកាត់ហើយសុំចិត្តកាត់លុយណាប្រិយមិត្តអ្នកស្ដាប់ ABC អរគុណតដល់កុងហ្វឡុងមសៅតដល់គោហ្វ្រង់បេបេហើយនឹងឆ្នាំលៀបម៉ាក់សំហើយអរគុណដល់អ្នកទាំងអស់គ្នាដែលបានចូលរួមក្នុងបន្ទប់ផ្សាយដែលមកចូលរួមក្នុងការរំលែកកាត់ប្រាក់ខែទាំងអស់គ្នាព្រោះហួសម៉ោងសមនមានប្រមាណអ្នកគឺកាត់លុយទាំងអស់ថតជាប់ឯអស់មកថតជាប់ឯអស់ចាទាំងអស់នេះត្រូវបានកាត់លុយទាំងអស់គ្នាណាចាអរគុណស្ពតទាំងអស់តែអពើឯងទៅមុនញោមអរគុណហើយអីអីថៃណាថៃណាងើរឿងខ្លួនឯងសោះឲ្យគេយំទៅបើតែបើថៃយំទៅបើចង់និយាយថាគេជាតិនឹងខ្ញុំសម្ដែងតែឪខ្ញុំអត់មានស្រីទេអូកូនម៉ែសម្ដែងហើយតែឪអត់មានស្រីធ្វើបាបម្ដាយណាអឺអាធ្វើគឺអាផ្លោវិចអឺដល់ cloud វិញអរគុណតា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 អរគុណ sponsor របស់យើងណាអរគុណក្រុមហ៊ុនទេ2អរគុណខោតំណប់ iMax ស្អីទៀតអរគុណអរគុណតាកាន់កង់ vlog អរគុណតាកាន់សាច់អរគុណគេឲ្យអរគុណតាកាន់ storm ចាឆ្នាំនេះទៀតឲ្យនឹងអរគុណបន្តតាកាន់ smartphone ចាគណៈពេលនេះគឺម៉ោង 12:04 ម៉ោង 12:04 ម៉ោងនៅក្នុងបន្ទប់ផ្សាយរបស់ស្ថានីយ៍វិទ្យុប្រតិកម្មមិនតាន់ 107.5 FM ទៀងពេលវេលាដែរហានប៉ាំង 3R តាកតតាកាន់ហានប៉ាំង 3R 12:605 12:600អរគុណយើងសូមធ្វើការសម្រាប់ឆ្លងម៉ោងនិងគោរព play ទៀតតែម្ដងកងហ្វូឡុងបរិការទ្រព្យសម្បត្តិដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទ្រព្យសម្បត្តិ012 809 721គ្រូគុំមន្តសមត្ថរបស់ស្ត្រីដែលជឿជាក់អភិវឌ្ឍជាមួយនឹងបញ្ហារបស់ស្ត្រីបំបត្តិក្លិនធ្លាក់សរនៅជំនាន់ទី2នោះគឺ Lady Secret Serum Storm ជាជំរឿនដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការឋានរបស់លោកអ្នកកងហ្វូឡុងបរិការទ្រព្យសម្បត្តិដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជំរឿនល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721គ្រូគុំមន្តសមត្ថរបស់ស្ត្រីដែលជឿជាក់អភិវឌ្ឍជាមួយនឹងបញ្ហារបស់ស្ត្រីបំបត្តិក្លិនធ្លាក់សរនៅជំនាន់ទី2នោះគឺ Lady Secret Serum
តមជាជំរឿនដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការរបស់លោកអ្នកកងហ្វូឡុងបរិក្ខារទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Bebe ជាជំរឿនល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 7211រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អភិបាលជាមួយនឹងបញ្ហារបស់ស្ត្រីបបាក់ក្លិនធ្លាក់សរនិងជួបបន្ទុកពីមាសនោះគឺ Lady Secret Serum Storm ជាជំរឿនដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការរបស់លោកអ្នក